បាទស្វាគមន៍ជាថ្មីមកកាន់ Magnetic Smartphone នៅក្នុងវីដេអូនេះយើងខ្ញុំនឹងបង្ហាញជូនលោកអ្នកអំពី stock បាទរបស់ Samsung ដែលមានច្រើនស៊េរីច្រើន model ហើយក៏ច្រើនពណ៌តម្លៃរឹតតែពិសេសសម្រាប់អតិថិជនបាទគឺមាន S10 5G ហើយនឹង S20 Plus រួមទាំង Note 10 Plus ផងដែរបាទជាការប៉ັດត្រកូល Samsung ត្រកូល S ហើយនឹងត្រកូល Note នេះវាសុទ្ធតែមានលក្ខណៈពិសេសមួយបែបម្នាក់អាចនិយាយបានថាអ្នកដែលចូលចិត្តមួយណាក៏ប្រើមួយនឹងទៅគឺមិនមានជាបញ្ហាអ្វីឡើយបាទនៅក្នុងដៃរបស់ខ្ញុំនេះគឺ S10 5G បាទធានាថានៅស្អាតសំណុំស៊ីនមិនមានការជួសជុលអ្វីទេបាទសំណុំដើមមកពីស្រុកគេតែម្ដងរបស់កូរ៉េណាបងប្អូនគឺល្អប្រើមែនទែនវាអាចថតរូបបានច្បាស់ល្អបាទអាចមើលវីដេអូបានច្បាស់អាចលេងហ្គេមជាពិសេសថ្មរបស់វាក៏កាន់ដែរក៏ប៉ុន្តែពេលខ្លះក៏វាស្រកលឿនឬក៏ឆាប់ទៅតាមការប្រើប្រាស់ជាក់ស្ដែងឧទាហរណ៍ថាលោកអ្នកប្រើប្រាស់បាទប្រព័ន្ធ 4G អញ្ចឹងទៅបាទអ៊ីនធឺណិតអានឹងអាចថាវាលឿនជាងយើងប្រើ Wi-Fi វាជារឿងធម្មតាទេហើយសម្រាប់Magnetic Smartphone គឺមានការធានាត្រឹមត្រូវសម្រាប់អតិថិជននាឱកាសដ៏ពិសេសនេះគឺយើងផ្ដល់ជូនតម្លៃដ៏អស្ចារ្យសម្រាប់អតិថិជនតែម្ដងបាទសម្រាប់ S10 5G នេះគឺយើងលក់ជូនក្នុងតម្លៃត្រឹមតែ300ដុល្លារជាងតែប៉ុណ្ណោះបាទអញ្ចឹងចង់ដឹងអាចទម្លាក់លេខទូរស័ព្ទនៅខាងក្រោមវីដេអូនេះឬក៏លោកអ្នកអញ្ជើញមកកាន់ហាងផ្ទាល់ក៏បានដែរដើម្បីមើលរូបរាងសិនចាំយើងចរចាគ្នានិយាយឲ្យចំទៅ Magnetic Smartphone គឺចង់លក់ហើយចង់ចែកជូនអតិថិជនបានប្រើប្រាស់តែម្ដងបាទជារឿងមួយល្អហើយពិសេសមែនទែនសម្រាប់អ្នកដែលចង់បាន S10 5G នេះណាបាទមិនត្រឹមតែប៉ុណ្ណោះក៏យើងមានជាប្រភេទបាទ Samsung Galaxy Note 10 Plus 5G ដូចគ្នាបាទរបស់កូរ៉េល្អប្រើមានការធានាត្រឹមត្រូវបាទហើយសួរថាតើប្រព័ន្ធដំណើរការវាយ៉ាងម៉េចដែរមកដល់ពេលនេះអ្វីត្បិតតែត្រកូល Samsung លោកអ្នកដឹងហើយណាបាទចេញដល់រហូត Samsung បាទ Note 20 Ultra ឯណានោះអញ្ចឹងវាមិនមានជាបញ្ហាអ្វីទេសម្រាប់ Note 10 Plus 5G នៅតែល្អសម្រាប់អ្នកប្រើប្រាស់នៅតែមានចំណុចពិសេសបាទទី1គឺប៊ិចរបស់វាបាទ Bluetooth បញ្ជាបានត្រួតជាមុនមុខងារច្រើនជាងមុនហើយបាននិយាយពីពណ៌សម្រាប់ Note 10 Plus 5G វិញគឺញាក់សាច់តែម្ដង400ស្ដើងទេបាទ400ស្ដើងទេធានារបស់ស្អាតរបស់ប៉ិចអានេះមិនខ្លាំងខ្លាយទេនៅក្នុងវីដេអូដែលយើងបង្ហាញជូនគឺមានប៉ិចតែម្ដងឥឡូវសូមបើកពណ៌សជូនបងប្អូនទស្សនាមើលបន្តិចបាទឲ្យដឹងពីរូបរាងបាទតើវាស្អាតយ៉ាងណាទៅហើយសូមបញ្ជាក់ណាតម្លៃវាអាចខុសគ្នាបន្តិចបន្តួចទៅតាមការចាត់ស្ដាយពេលដែលបងប្អូនអញ្ជើញមកមើលបាទបើសិនជារៀងស្ទើបាទស្ទើនឹងយ៉ាងម៉េចវាមានឆ្កូតវាមានស្នាមអានឹងជិះមិនផុតទេធម្មតារបស់មួយទឹកតែអ្វីដែលសំខាន់យើងនឹងផ្ដល់ការធានាជូនអតិថិជនផ្ដល់នូវតម្លៃល្អរួមទាំងប្រូម៉ូសិនពិសេសជាច្រើនទៀតអញ្ចឹងតែ400ស្ដើងទេបាទអាចនិយាយថា400ជាងបន្តិចចាស់បាទអានឹងសម្រាប់លោកអ្នកដែលចង់បាន Note 10 Plus 5G ហើយសម្រាប់ S10 5G ក៏ដូចគ្នាដែរបាទចង់បានបើយើងប្រៀបធៀបពី model នេះគឺវាម្យ៉ាងម្នាក់បាទត្រកូល S ហើយនឹងត្រកូល Note ខ្ញុំជឿថាទាំងសុភាពបរិយាទាំងសុភាពនារីអ្នកខ្លះក៏គាត់កាន់ note ទៅហើយអ្នកខ្លះជាពិសេសខ្ញុំជឿថានារីបាទបងប្អូនស្ត្រីបាទបងប្អូនគាត់ពេញចិត្តត្រកូល S ជាងដោយសារគាត់គិតថាទូចបាទជារឿងធម្មតាទេអាស្រ័យទៅលើចំណងចំណូលចិត្តជាក់ស្ដែងដូច្នេះចង់បានកុំភ្លេចអញ្ជើញមកកាន់ហាង Magnetic Smartphone អរគុណសម្រាប់ការ Like ការ Share វីដេអូនេះជួបគ្នានៅវីដេអូក្រោយៗទៀត